chỉ bên đó thiết khi mà xung chìm đẹp hoàn đàn bàn cái nhám mày rút miếng sầm rác sắc sảng sầm nén có bị rút rần đầm cứ chi nấy chìm nén giúp với mày rút để cầm vùng pin nhảy dùng lời không bị chia này trả cầm bị chia dùng tối tại mà đòn cha nếu bên này nên chìm sầm sầm lên sạc cùng clang clang chìm muôn nghệ chìm riêng cái điều đó bao giờ người cái nhám tôi sợ nết ta mày dẹp bọt đầy miếng chìm nòng chân thả sầm sải thả sải sầm sải thả sải và sầm clang clang sải cho tao mày mà đòn tiếp bát អរគុណអស់លោកចាសូមអរគុណបាទសូមថ្លែងអំណរគុណជាស្រីវ៉ាជូនពុទ្ធញ្ញាគុសនីបាទសូមញៀងពីរួមរំដំតែម្ដងបាទចាអរគុណច្រើនណាសូមជឿនទទួលបន្តទៀត ចាជំរាបសួរអ្នកបងនឹងចាសុខសប្បាយដូចគ្នាចាសូមអរគុណ
អូចានៅពេលនេះនេះខ្ញុំសូមថ្លែងអំណរគុណចំពោះអ្នកបងសាន់ណារ៉ាឡង់ឌីចាគេសូមអរគុណចំពោះសាន់ណារ៉ាម៉ាស្ទ័រខេតធីឌីកេតធីមានទទួលរៀបចំដំអពិធីការនិងទទួលធ្វើម្ហូបក្នុងពិធីផ្សេងផ្សេងចាដូចជាអភិបិពាខួបកំណើតចានិងសម្ពោធចាទីកន្លែងផ្សេងផ្សេងចាហើយទូរស័ព្ទ012 84 44 91ចាចាសសូមអរគុណច្រើនចាអរគុណមែននាងចន្ទាសូមអញ្ជើញសាសួរកញ្ញាសុននិចបន្តិចទៅណាចាជើងបែកគ្នាយូរមែនតើជាមួយនឹងកញ្ញាពិសិដ្ឋចាចាបែកយូរចាចូលរួមចិត្តកិត្តិយសនៅក្នុងកម្មវិធីថ្មីគឺកម្មវិធីប្រឡងចម្រៀងរលកថ្មីកញ្ញាយកយ៉ាងណាទៅនៅពេលដែលបានអញ្ជើញចូលរួមជួយជ្រៀងចិត្តកិត្តិយសនៅក្នុងពេលនេះចាចានេះគឺជាកិត្តិយសមួយដែលស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរភូមិន្ទប៉ុស្តិ៍លេខ5បានអញ្ជើញនេះខ្ញុំចូលរួមច្រៀងជាកិត្តិយសនៅក្នុងកម្មវិធីដ៏ថ្មីនេះចាចាគឺសប្បាយចាបាទអរគុណច្រើនបាទបាទលោកលោកស្រីនាងកញ្ញាជាទីមេត្រីបាទកញ្ញាទុយសុនិចបាទនៅមានបទចម្រៀងពីរោះពីរោះមកកំដៅបរិយាកាសជាបន្តទៀតបាទប៉ុន្តែពេលនេះបាទកញ្ញាសូមអនុញ្ញាតសម្រាប់មួយផ្លែសិនមកសូមសំលេងស្វាគមន៍មកខ្លាំងៗទាំងអស់គ្នាបាទចាសូមអរគុណច្រើនចាចាអរគុណបាទអរគុណច្រើនបាទជាបន្តទៅទៀតបាទលោកលោក